ីមើលតែថ្ងៃចាំងអសូរយ៉ាមើលតែមកប្រកាន់តានីលកាទៅហើយហើយដល់ពេលខាងអ្នកក៏ដល់កូនកន្លោះកូនម្នាក់ទៀតទៅទៅទៅតែកាត់តោះមកបោះសេរីដល់មកព្រះនៅមន្ទិលទាំងឡាយហូរចូលនៅសេរីសួស្តីមើលអ្នកភ្លេងលេងបងអតិវរាជិនជុំខាងកណ្ដាលចេះអីបាត់អីបាត់ភាពសុខទីណាបងអោនៅកន្លែងនេះកន្លែងប្រាក់ព្រៃប្រសើរទុកដាក់បងឯងទីក្រៃប្រាថ្នាអូ
អូអូអាយមួយចុះនេះហើយគេហៅបំផៃនេះឃើញទេចាបងវាទឹកដាក់សាប់ហ្នឹងចាបងដាក់ទឹកអូគៀមហ្នឹងចាដាក់ប្រសិទ្ធភាពហ្នឹងចាមកបងលុយចាយនេះហ្នឹងដាក់ណាមកកាន់ឲ្យញ៉ាំឆាប់ទៀតទៅចាបងមកកាន់ឲ្យយើងយើងឆាប់ចូលតាមកកាន់ឲ្យលោកអាចារ្យលោកអាចារ្យដែរចាតាមទៅមកលេចហៅក្រាក់ក្រាក់ចាក្រាក់ប្រាក់ដល់ប្រសិទ្ធភាពមិនគាត់ដឹងទេបងសឹកទៅកាលណាចាមានសារីសួស្តីចិត្តយ៉ាងណាទៀតអញ្ចឹងសឹកដែរបាទមើលពីម្ដាយស្អែកដល់កូនចាតែថាកណ្ដាលគេហាត់ចេះចាបងគេហាត់ទឹកស៊ីទឹកស៊ីចាំមើលណាចាបងមានចៃអូអូស៊ីគាត់ហត់ស្រួលគាត់ប្រសាទឡូវិញវិញចាអរគុណអបអរលោកមេបាដែលលោកថាវាមង្គលការគោទេវេស្ដេចទេវតាប្រតិឲ្យទេវតាទេវតានាំទៅប្រតិត្រូវបាត់ជូនលោកមេបាបាទនេះខ្ញុំតបប្រតិកញ្ញាទៅដល់អាសរុនគោបានគោទេឡៃអញ្ចឹងសូមលោកទទួលទទួលនេះទទួលបាទទៅយកប៉ាថតឯងដៃប៉ាថតឯងដៃបាទមើលកាមេរ៉ាបាទលោកកាត់តមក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 